នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅរាត្រីនេះសូមលោកអ្នកនាងងាកទៅចាប់អារម្មណ៍អំពីសេដ្ឋកិច្ចចិនដែលកំពុងតែជួបការលំបាកខ្លាំងមកពិសេសនឹងចូលខ្លួនមកលំអិតព័ត៌មាននេះ ជំរាបសួរពិសីបាទជំរាបសួរស្រីពេជ្រពិសីធនធានគីកណ្ដាលចិនទើបតែបានសម្រេចទៀងទម្លាក់អត្រាការប្រាក់ជាថ្មីទៀតនៅថ្ងៃនេះតានេះគឺជាវិធានការដើម្បីផ្ដល់សន្ទុះដល់សេដ្ឋកិច្ចចិនដែលកំពុងតែជួបការលំបាកខ្លាំងតាមមែនទេចា៎បាទស្រីពេជ្រដូចយើងបានដឹងហើយសេដ្ឋកិច្ចចិននៅត្រីមាសទី2ឆ្នាំ2022នេះបានដើរថយក្រោយខ្លាំងណាស់យោងតាមការិយាល័យសេដ្ឋកិច្ចចិនការពីពាក់កណ្ដាលខែកក្កដាកន្លងទៅគិតត្រឹមត្រីមា
ក្នុងបរិបទនេះហើយបានជាធនាគារកណ្ដាលចិនបានចេញវិធានការថ្មីមួយទៀតនៅថ្ងៃច័ន្ទទី22សីហានេះដោយបានទាញទម្លាក់អត្រាការប្រាក់ក្នុងមួយឆ្នាំសម្រាប់កម្ចីសហគ្រាសនិងកម្ចីឯកជនធម្មតាពី 3% ទៅ 6%ហើយចំណែកអត្រាការប្រាក់ក្នុង5ឆ្នាំសម្រាប់កម្ចីដាក់ទ្រព្យបញ្ចាំគឺត្រូវបានទាញទម្លាក់ពី 4% ទៅ 3%អត្រាការប្រាក់ថ្មីទាំងនេះស្រីពេជ្រគឺជាអត្រាការប្រាក់ទាបបំផុតមិនធ្លាប់មានទេនៅចិនដោយការពីខែមករានិ
Global Economic បានលើកឡើងថាវិធានការទម្លាក់ការប្រាក់គោលនេះនឹងជួយកាត់បន្ថយខ្លះនៅការលំបាកតាមតឹងផ្នែកហិរញ្ញវត្ថុរបស់សហគ្រាសចិនដែលជាប់បំណុលច្រើនក៏ប៉ុន្តែតើវាអាចនឹងគ្រប់គ្រាន់ដែរឬទេពិសេសដើម្បីជំរុញផ្ដល់សន្ទុះដល់សេដ្ឋកិច្ចរបស់ចិននោះបាទស្រីពេជ្របើតាមការវិភាគរបស់លោក Evans Pritchard គឺវិធានការនេះវាស្ដួយស្ដារមិនតិចហើយនៅក្នុងការរំពឹងថាអាចជួយឲ្យសេដ្ឋកិច្ចចិនប្រឡប់មករកមានសន្ទុះល្អវិញនោះដោយយើងបានដឹងហើយថាការធ្លាក់ចុះនៅសន្ទុះសេដ្ឋកិច្ចចិនក្នុងត្រីមាសទី 2ឆ្នាំ 2022នេះគឺវាស្ថិតនៅក្នុងកាលៈទេសៈដែលសេដ្ឋកិច្ចពិភពលោកត្រូវរាំងស្ទះដោយសារតែបញ្ហាសង្គ្រាមនៅអ៊ុយក្រែនហើយជាពិសេសនោះគឺដោយសារតែវិធានការ ដែលបានធ្វើឲ្យរាំងស្ទះដល់វិស័យជំនួញនិងសង្វាក់ផលិតកម្មនានាបច្ចុប្បន្ននេះមានតែប្រទេសចិនមួយគត់ដែលនៅតែមានអ្នកអនុវត្តវិធានការកូវីដ-19នេះដែលមានន័យថាឲ្យតែមានឆ្លងវិជ្ជមានមិនថាមួយឬពីរករណីគឺត្រូវបិទគប់ក្រុមហ៊ុននិងទីតាំងទាំងស្រុងតែម្ដងការឆ្លងរីដាកូវីដនៅមិនទាន់ថយចុះទេនៅចិននៅក្នុងអំឡុងពេលនេះស្រីពេជ្រជាក់ស្ដែងថ្មីៗនេះនៅកោះហៃណានទេសចរនៅលើកោះនេះទាំងអស់ត្រូវបានគេហាមឃាត់មិនឲ្យ
ដែលប៉ះពាល់ដល់សេដ្ឋកិច្ចខេត្តមួយចំនួននៅចិនបានកាត់បន្ថយការផ្គត់ផ្គង់ចរន្តអគ្គិសនីធ្វើឲ្យមានករណីដាច់ភ្លើងញឹកញាប់ប៉ះពាល់ដល់សង្វាក់ផលិតកម្មរបស់រោងចក្រក៏ដូចជាតាមផ្ទះរបស់ប្រជាជនជាដើមការចំណាយក្នុងស្រុករបស់ប្រជាជនចិននៅតែទាបខ្លាំងដែលធ្វើឲ្យសន្ទុះសេដ្ឋកិច្ចដើរយឺតខ្លាំងណាស់ដោយគេមិនរំពឹងថាត្រឹមការទាញទម្លាក់អត្រាការប្រាក់បន្តិចបន្តួចប៉ុណ្ណេះនឹងអាចជំរុញ
ដែលខ្លួនបានព្យាករណ៍ថានឹងមានកំណើនចំនួន 5 កណ្ដក់សញ្ញា 5% ដែរឬទេពិសី បាទត្រីពេជ្រតាមពិតទៅតួលេខព្យាករណ៍នេះគឺវាទាបបំផុតទៅហើយបើយើងប្រៀបធៀបទៅនឹងកំណើនសេដ្ឋកិច្ចចិនក្នុងរយៈ 30 ឆ្នាំចុងក្រោយនេះ
តែជាមួយគ្នានេះអ្នកជំនាញសេដ្ឋកិច្ចជាច្រើនអ្នកបានអះអាងថាគេមិនរំពឹងថាចិនអាចសម្រេចកម្មវត្ថុមានកម្លាំងសេដ្ឋកិច្ចចំនួន 5.6% នៅក្នុងឆ្នាំ 2025នេះទេបើយើងក៏លើកទៅមើលឧបសគ្គជាច្រើនដែលកំពុងតែចោលបញ្ហានៅចិនការចុះខ្សោយផ្នែកវិស័យអចលនទ្រព្យនៅចិនគឺជាហេតុផលចម្បងមួយដែរវិស័យនេះមានចំណាយប្រមាណជា 1,000,000 ដុល្លារដោយសារតែបញ្ហាបំណុលនេះក្រុមហ៊ុនសំណងខ្លះមិនអាចសម្រេចបង្ហើយគម្រោងសាងសង់ទៅតាមការសន្យាឬក៏ខ្លះទៀតបានបោះបង់ចោលកណ្ដាលទីតែម្ដងក៏មានដែរចំណែកអតិថិជនវិញដោយសារតែមិនទុកចិត្ត អ្នកខ្លះក៏បានសម្រេចឈប់បង់ប្រាក់បង់រំលោះប្រចាំខែទៀតបញ្ហានេះមិនមែនប៉ះពាល់តែគម្រោងអចលនទ្រព្យនៅក្នុងប្រទេសចិនតែប៉ុណ្ណោះទេតែវាប៉ះពាល់ផងដែរដល់គម្រោងនានាដែលក្រុមហ៊ុនចិនចេញទៅវិនិយោគនៅក្រៅប្រទេសទៀតផងជានេះទៀតស្រីពេជ្របរិបទសេដ្ឋកិច្ចពិភពលោកយើងបច្ចុប្បន្ននេះកំពុងតែរាំងស្ទះខ្លាំងណាស់ដោយសារតែបញ្ហាសង្គ្រាមនៅអ៊ុយក្រែនដែលបានធ្វើឲ្យទំនិញឡើងថ្លៃគ្រប់មុខនិងមាន
ក៏កាន់តែពិបាកងើបឡើងដែរខណៈដែលប្រជាជនចិនខ្លួនឯងនៅក្នុងស្រុកក៏មិនសូវហ៊ានចំណាយចាយវាយចាស់អរគុណពិសេសសម្រាប់បទអន្តរកម្ម